ពេលវេលាខ្លះបានជួបស្រីម្ដងនឹងផងតាមនេត្រាព្រៃតែពេលនោះឆ្លើយយ៉ាងណាទៅខ្លាចមាននៅធ្វើប្រងើThank you.
មានវេលាខ្លះបានជួបស្រីម្ដងនឹងផងតាមនេត្រាតែពេលនោះឆ្លើយយ៉ាងណាទៅខ្លាចនាងនៅធ្វើប្រងទៅ